no one in this world get married thinking that divorce is just around the corner. គ្មាននរណាគេម្នាក់រៀបការហើយដោយគិតថាការលែងលះគ្នាគឺកំពុងតែរងចាំពួកគាត់ទេ។ទោះបីជាហេតុផលយ៉ាងណាក៏ដោយដែលអ្នកសម្រេចចិត្តថាចង់លែងលះគ្នាអ្នកជាអ្នកដែលទាលែងឬក៏គាត់ជាអ្នកទាលែងក្តីគឺជាមិនផត់ពីទុកលំបាកម្យ៉ាងផ្សេងទៀតយ៉ាងធ្ងន់ធ្ងរទាំងផ្លូវកាយនិងផ្លូវចិត្តខ្ញុំនឹងចែករំលែកបទពិសោធន៍របស់ខ្ញុំនៃការលែងលះគ្នានៅក្នុងឆ្នាំ2018សម្រាប់ប៉ែមទាំងអស់គ្នាសង្ឃឹមថាវីដេអូនេះនឹងជួយលើកទឹកចិត្តសម្រាប់អ្នកដែលមិនទាន់មានគូស្រករហើយកំពុងតែត្រៀមមានគ្រួសារគួរយល់ដឹងអ្វីខ្លះមុនពេលដែលឆ្លើយពាក្យថាI do ឬក៏អ្នកដែលគាត់កំពុងតែមានគ្រួសារហើយគាត់គិតចង់លែងលះគ្នាពីស្មារតីរបស់ពួកគាត់សូមអញ្ជើញតាមដានវីដេអូនេះទាំងអស់គ្នាដកពាក្យនិងគំនិតជាការសម័យដែលយើងគិតថាល្អចេញឲ្យអស់ដូចជាពាក្យខ្ញុំមកមិនបាច់ធ្វើអីទេមុខខ្ញុំប្រប៉ុណ្ណឹងដែរខ្ញុំមកគ្រាន់តែស្អាតទៅបានហើយដកចេញធ្វើឲ្យគេអាណិតកំសត់ទុរគតម្ដាយឈឺខ្វះនេះខ្វះនោះដកពាក្យនឹងចេញចង់បានលុយប្តីមកកាន់ទាំងអស់ដកចេញថ្លៃម្ហូបថ្លៃផ្ទះថ្លៃចំណាយចាយវាយផ្សេងផ្សេងថ្លៃកូនទាំងអស់ហ្នឹងជាបន្ទុករបស់អ្នកឯងបើអ្នកឯងធ្វើមិនបានទេអ្នកឯងនេះមិនមែនជាបរិសុទ្ធទេដកពាក្យនឹងចេញក្រុមគ្រួសារខ្ញុំទាំងអស់ហ្នឹងត្រូវពឹងលើអ្នកឯងទាំងអស់ដកពាក្យនឹងចេញគ្រឿងអលង្ការដែលមិត្តភក្តិខ្ញុំកំពុងតែពាក់ហ្នឹងឡានថ្មីរបស់អ្នកជិតខាងខ្ញុំក៏ចង់បានដែរអ្នកឯងត្រូវតែរកឲ្យខ្ញុំហ្នឹងនេះគឺជាបន្ទុករបស់អ្នកឯងដកពាក្យនឹងចេញខ្ញុំឈឺចិត្តចង់បែកទ្រូងឥឡូវហើយទឹកភ្នែកខ្ញុំស្រក់នេះជាបន្ទុករបស់អ្នកឯងដកពាក្យនឹងចេញភ្លាមពាក្យប៉ុន្មានឃ្លាដែលខ្ញុំរៀបរាប់ខាងលើអំបញ្ញមិញមុននឹងរៀបការមានប្តីបងប្អូនស្រីៗទាំងអស់គ្នាដកពាក្យនឹងចេញឲ្យខ្ទេចតែម្ដងបើសិនជាខ្ញុំគ្រាន់តែនិយាយថាការនិយាយបែបនេះអ្នកទាំងអស់គ្នាធ្វើបាបប្តីប្រហែលជាអ្នកទាំងអស់គ្នាអត់ទាន់ស្វាងទេតែបើខ្ញុំនិយាយពាក្យវិញនេះថាអ្នកទាំងអស់គ្នាកំពុងតែបំផ្លិតបំផ្លាញហើយធ្វើបាបអនាគតខ្លួនឯងប្រហែលជាអ្នកទាំងអស់គ្នាស្វាងតិចព្រោះការទៀមទាទៀមទាចង់បានហើយចង់បានទៀតទើបបណ្ដាលឲ្យគាត់នេះរត់ចោលអ្នកទាំងអស់គ្នាហើយតាំងស្រ័យថាប្តីកំពុងតែធ្វើបាបហើយប្តីលួចមានស្រីចោលគាត់ជាមនុស្សគាត់មិនមែនជាព្រះទេយល់អារម្មណ៍របស់គាត់យកអារម្មណ៍របស់គាត់មកដាក់អារម្មណ៍របស់យើងវិញសួរខ្លួនឯងវិញសិនថាតើប៉ុន្មានឃ្លាអំបញ្ញមិញនេះបើសិនជាយើងវិញត្រូវរែកអំរែកពាក្យទាំងអស់នេះតើវេទនាប៉ុណ្ណាបើធ្វើមិនទាន់បានទេធ្វើឲ្យបានសិនខ្វាន់តែយើងម្នាក់ឯងសោះចិញ្ចឹមមិនឯងយើងសោះយើងធ្វើមិនតឹងរួចផងហេតុអ្វីត្រូវឲ្យគេនេះមកចិញ្ចឹមយើងទៀតយើងត្រូវតែអសប្បាយដែលគាត់អាចចិញ្ចឹមខ្លួនឯងគាត់ដោយមិនចាំបាញ់ពឹងពាក់យើងមុនចង់បានប្តីចង់បានប្រពន្ធសួរខ្លួនឯងមួយសំណួរថាចេះនៅម្នាក់ឯងឬនៅចេះទទួលបន្ទុកខ្លួនឯងឬនៅដោយមិនពឹងពាក់អ្នកណាទាំងអស់សូម្បីតែឪពុកម្ដាយចេះឲ្យតម្លៃខ្លួនឯងធ្វើឲ្យខ្លួនឯងសប្បាយហើយឬនៅដែលអត់ត្រូវការអ្នកណាទាំងអស់មកធ្វើឲ្យអ្នកទាំងអស់គ្នាសប្បាយចិត្តចេះរកលុយទិញឡានបង់ថ្លៃផ្ទះជួលទិញផ្ទះដោយខ្លួនឯងហើយឬនៅហើយបើធ្វើបានហើយសួរខ្លួនឯងមួយសំណួរទៀតយល់អារម្មណ៍មនុស្សប្រុសនៅអាណិតគាត់អត់ដែលទម្លាក់បន្ទុកទាំងអស់ហ្នឹងទៅឲ្យគាត់មិនត្រឹមតែប៉ុណ្្នឹងទេរកស្វីតរករោមិនតិចទៀតហើយមួយថ្ងៃអង្គុយចាំតែចាប់កំហុសរបស់គាត់សួរថាតើគាត់វេទនាប៉ុណ្ណា
កុំគិតថាបរោះខ្លាំងជាងយើងជាងមនុស្សស្រីយល់ច្រឡំធំហើយចំណេះវិជ្ជាស្មើគ្នាទេកម្លាំងដែលគាត់ខ្លាំងលើសយើងណាប៉ុន្តែវាអត់ប្រយោជន៍ទេសំខាន់ប្រាជ្ញាទេដែលវាយតម្លៃថាមនុស្សនឹងពូកែឬមិនពូកែបុរសនិងស្ត្រីស្មើគ្នាទេបើអត់មានបញ្ញាដូច្នេះឈប់ទម្លាក់បន្ទុកទាំងអស់លើគាត់ហើយចាប់ផ្ដើមធ្វើអ្វីដែលយើងអាចធ្វើបានឈប់ទៀមទាឈប់រំពឹងឈប់ទម្លាក់អំរែកឈប់ចង់បាននេះចង់បាននោះពីគាត់ទៀតទៅអ្វីដែលយើងចង់បានគឺយើងធ្វើខ្លួនឯងដោយមិនចាំបាច់ពឹងពាក់គាត់មានតែជួយគាត់ពីក្រោយវិញតាមពិតទៅចិត្តមនុស្សប្រុសសឹងតែទាំងអស់គាត់អត់ចង់បានអីពីយើងតាល់តែសោះគឺគាត់ចង់បានតែមួយប៉ុណ្ណោះគឺការយល់ចិត្តយល់ច្រឡំហើយបើគិតថាខ្លួនឯងសម្រស់ស្អាតផ្គប់ចិត្តប្តីយល់ច្រឡំហើយថាយើងពូកែរកស៊ីទុកដាក់លុយកាក់ហ្នឹងគាត់ស្រឡាញ់យើងយល់ច្រឡំធំហើយបើសិនជាគិតថាគ្រួសារពូជអម្បោយើងល្អរៀនបានពូកែអ្នកមានគាត់ស្រឡាញ់ឲ្យតម្លៃយើងយើងល្មមល្មមសាមញ្ញសាមញ្ញអាចឈ្នះលុយសម្រស់ឋានៈចំណេះវិជ្ជាមិនចាំបាច់សម្រុករឿងទាំងអស់ហ្នឹងទេអត់ប្រយោជន៍ទាំងអស់គាត់ត្រូវការតែមួយគត់គឺការយល់ចិត្តគាត់ត្រូវការពេលវេលាជាមួយមិត្តភ័ក្តិរបស់គាត់លេងបាល់ជជែកគ្នាលេងហ្គេមរំហែកាយរបៀបគាត់ជាមនុស្សប្រុសគាត់កំរចូលចិត្ត shopping ទិញកៅអៅជាមួយយើងជាមនុស្សស្រីណាស់គាត់និយាយលេងសើចជាមួយស្រីផ្សេងគាត់គ្រាន់តែនិយាយតាគាត់ញ៉ែស្រីផ្សេងគាត់គ្រាន់តែញ៉ែតាតែគាត់ស្រឡាញ់យើងខ្លាំងក្នុងនាមយើងជាភរិយារបស់គាត់ដូច្នេះយើងទៅប្រច័ណ្ឌគាត់ធ្វើអីអត់បានការទេគាត់លាក់លុយពីយើងដោយសារតែយើងហ្នឹងយកលុយគាត់អស់ពេកគាត់ហត់ពីកន្លែងធ្វើការហើយត្រូវតែមកស្ដាប់រឿងយើងរអ៊ូរទាំទៀតចេះរកការសប្បាយសម្រាប់ខ្លួនឯងទៅមិនចាំបាច់យកពីគាត់ធ្វើអីដោះស្រាយខ្លួនឯងទៅដោះស្រាយបានដោះស្រាយទៅហើយកុំឲ្យមានកំណត់ចង់បានលុយគាត់មកកាន់ឲ្យសោះតាំងថាខ្ញុំជាប្រពន្ធលុយរកបានណាត្រូវតែឲ្យខ្ញុំចុះបើសិនជាយើងវិញលុយដែលយើងខំប្រឹងរកគេយកលុយរបស់យើងអស់តើយើងមានអារម្មណ៍យ៉ាងម៉េចគឺយើងធ្វើម៉េចក៏ដោយឲ្យមានយុត្តិធម៌នៅក្នុងខ្លួនរបស់យើងផងគាត់អត់ចេះមើលកូនដូចយើងជាមនុស្សស្រីទេព្រះអង្គអត់បង្កើតគាត់មកឲ្យមានអំណោយទានខាងនឹងទេអញ្ចឹងបានជាយើងជាស្ត្រីនេះដែលត្រូវពពោះខ្ញុំប្រាប់អ្នកទាំងអស់គ្នាមនុស្សប្រុសអត់ដូចមនុស្សស្រីយើងទេតែគាត់ផ្ចង់អីមួយគឺគាត់ផ្ចង់បានតែមួយនឹងទេបើមនុស្សស្រីវិញគឺផ្ចង់បានគ្រប់មុខនេះគឺជាអំណោយទានរបស់យើងយើងទៀមទាពីគាត់ហើយអន់ចិត្តគាត់ហើយទាលែងគាត់ទៀតខ្ញុំជឿថាមនុស្សស្រីខ្មែរទាំងអស់ស្រឡាញ់ប្តីប៉ុន្តែទង្វើការនិយាយស្តីរបស់គាត់បែរជាបង្ហាញថាគាត់ស្រឡាញ់លុយវិញហើយខ្ញុំផ្ដាំពាក្យមួយឃ្លាទៀតសម្រាប់បងប្អូនទាំងអស់គ្នាពេលដែលយើងទាលែងគាត់ហ្នឹងយើងគិតថាយើងនឹងស្រឡះក្នុងខ្លួនទុកកង្វល់ដែលយើងមានទាំងប្រមាណជាមួយគាត់ហ្នឹងរសាយបាត់អស់ខុសស្រឡះទុកកង្វល់អត់មានតណែតែបែរជាមកការវេទនាលំបាកផ្សេងវិញហើយគាត់ដឹងទៀតពេលដែលយើងទាលែងគាត់ហ្នឹងគាត់ដឹងទៀតថាយើងមហាវេទនាខ្លាំងมันបាច់ឆ្ងល់ទេថាហេតុអីពេលយើងលែងគាត់ហើយគាត់ទៅយកមនុស្សស្រីអាក្រក់ជាងយើងមេម៉ាយកូនមួយកូនពីរអន់ជាងយើងឬក៏យកស្រីខូចធ្វើជាប្រពន្ធក៏ថាបានអត់មែនរឿងអ្នកណាស្អាតជាងអ្នកណាល្អជាងទេសំខាន់ណាគឺគាត់ស្វែងរកមនុស្សយល់ចិត្តគាត់ដូច្នេះមុនពេលដែលរៀបការសួរខ្លួនឯងសិនចេះផ្គាប់ចិត្តខ្លួនឯងនៅចេះរស់នៅដោយខ្លួនឯងដោយមិនចាំបាច់ពឹងពាក់អ្នកណាសោះនៅឬអ្នកដែលមានគ្រួសារចង់ទាលែងគាត់ហ្នឹងផ្គាប់ចិត្តគាត់អស់ពីលទ្ធភាពនៅដូចជាផ្គាប់ចិត្តខ្លួនឯងបើមិនទាន់ធ្វើបានទេធ្វើឲ្យអស់ចេញពីចិត្តចេញពីគំនិតចេញពីកម្លាំងសិនផ្
quap ro hot toa the quap bakate, man axe swang rock manusray na, that band the young. I quat kate, young jim manusray, die mock pit hand soo. Penu hai, so pet mongol, sick day sock but bakot, die young manette tang tap at na chong banner, nung the tool band. Is thinking about you, not doing well. Don't know where you are, cause you're not here. It's been way too long. If I could lay down beside you, I would.